គឺជាវត្តទួលព្រះរាជាដែលស្ថិតនៅឃុំពោធិបានស្រុកកធំខេត្តកណ្ដាលនៅអំឡុងឆ្នាំប្រហែលគ្រិស្តសករាជឆ្នាំ2000មានបុរសម្នាក់ឈ្មោះថាធានវុធីមកតាំងលើទីទួលមួយកន្លែងដែលទីទួលនោះគឺជាកន្លែងវត្តទួលព្រះរាជាសប្តាហ៍ថ្ងៃនេះឯងហើយទីទួលនោះគឺពិសេសខ្លាំងណាស់នារដូវវស្សាគ្រប់កន្លែងជុំវិញត្រូវបានលិចទឹកអស់ទៅហើយនៅឡើយតែទីទួលវត្តទួលព្រះរាជានេះតែប៉ុណ្ណោះដែលមិនលិចទឹក បន្ទាប់ពីគាត់បានតាំងអាស្រមរបស់គាត់បានប៉ុន្មានឆ្នាំក្រោយមកក៏បានកសាងវត្តទួលព្រះរាជានេះកើតមានឡើងនៅប្រហែលជាង20ឆ្នាំមុនហើយដែលធ្វើឲ្យវត្តនោះល្បីខ្លាំងនៅជំនាន់នោះគឺមានរូបព្រះពុទ្ធបដិមាប្រក់នាគទ្រង់គង់ព្រះភ្នែនលើកព្រះហស្ថម្ខាងដែលមានកម្ពស់ជាង20ម៉ែត្របានល្បីសរសៃទាំងក្នុងនិងក្រៅប្រទេសមកទស្សនានៅវត្តទួលព្រះរាជាយ៉ាងច្រើនកកកបានប៉ុន្មានឆ្នាំក្រោយមកទៀតក៏បានកសាងរូបព្រះពុទ្ធដ៏ធំមួយនៅទីនោះដែលសំណង់ផុសឡើងដែលស្មើនឹងកំពូលព្រះវិហារដែលមានកម្ពស់ប្រហែលជាង90ម៉ែត្រដែលធ្វើឲ្យវត្តទួលព្រះរាជាកាន់តែល្បីខ្លាំងហើយប្រហែលជិត2ទសវត្សរ៍មុនគឺអំឡុងឆ្នាំ2007និង2008វត្តមួយនេះល្បីរហូតទៅដល់ក្រៅប្រទេសគ្រប់ទស្សនាវដ្តីក្នុងស្រុកជាច្រើនគឺបានចុះផ្សាយអំពីវត្តទួលព្រះរាជាគ្រប់សមិទ្ធផលទាំងអស់នៅទីវត្តអារាមព្រះពុទ្ធសាសនាដ៏ល្បីល្បាញមួយនេះគឺត្រូវបានសាងសង់ឡើងតំណាងឲ្យព្រះទាំងអស់ដែលគេនិយមហៅថាមជ្ឈមណ្ឌលព្រះតែនៅក្នុងរូបចម្លាក់ដ៏ធំនោះព្រះពុទ្ធរូបគង់ព្រះភ្នែនដ៏ធំយ៉ាងខ្ពស់ត្រដែតអាចឲ្យយើងគយគន់ពីចម្ងាយនោះហាក់បីដូចជាផ្ទាំងគំនូរផុសចេញកណ្ដាលវិហារនារដូវវស្សាធ្វើឲ្យកាន់តែស្អាតហើយមកដល់សប្តាហ៍ថ្ងៃនេះវត្តទួលព្រះរាជាគឺមិនសូវមានមនុស្សច្រើនកុះករដូចមុនទៀតទេប៉ុន្តែនៅតែមានបងប្អូនយើងមួយចំនួនគាត់មកថតរូបលេងដោយសារទីនេះគឺមានទេសភាពដ៏ស្រស់ស្អាតជាពិសេសទេសភាពស្អាតគឺនៅរដូវវស្សាដោយសារតែគឺទឹកព័ទ្ធជុំវិញនៅកន្លែងទីវត្តអារាមមួយនេះហើយបងប្អូនទាំងអស់គ្នាអាចមកទស្សនាបានគឺមានចម្ងាយប្រមាណជាង60គីឡូម៉ែត្រពីរាជធានីភ្នំពេញបងប្អូនអាចជិះតាមផ្លូវជាតិលេខ 21B និងចូលមកដល់ខ្លោងទ្វារប្រហែល2គីឡូម៉ែត្រទៀតបងប្អូននឹងឃើញវត្តហើយហើយនេះគឺជាប្រវត្តិរឿងរ៉ាវត្រួសត្រាសអំពីវត្តទួលព្រះរាជាប្រសិនបើមានការខុសឆ្គងសូមមេត្តាខន្តីអភ័យទោសសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ។